ជម្រាបសួរពុកម៉ែបងប្អូនបាទជួបខ្ញុំសារជាថ្មីទៀតហើយបាទទើបនឹងកាត់បានមួយគ្រឿងទៀតហើយបងប្អូនបាទកាត់ពីម្ចាស់ដើមតែម្ដងបងប្អូនណាបាទប្រភេទ pick up បាទ Nissan Frontier បងប្អូនណាឆ្នាំ06ប៉ុង2បងប្អូនបាទអូតូកាប់ពីតាស់បងប្អូនណា V6 បាទពណ៌ខ្មៅបងប្អូនណាខាងក្នុងប្រភេទបាទឡាននេះមានការតុបតែងរួចអីស្រេចបងប្អូនបាទអញ្ចឹងបងប្អូនមើលអេតាឡានមួយជុំបាទជាមួយនឹងយ៉ាងបាទសម្បុកកង់បាទនៅថ្មី4ត្រប់តែម្ដងបងប្អូនណាបាទជាមួយនឹងការបិទ inox បាទដៃទ្វារបាទចូលទឹកបាទគឺសាមែនតែនឈ្នន់ជន់ជើងបាទរួចស្រាច់បងប្អូនណាបាទអញ្ចឹងបងប្អូនមើលខាងក្នុងបាទជាមួយនឹងផ្នែកខាងក្នុងបងប្អូនបាទសាច់ជ័របាទនៅថ្មីតែម្ដងបាទអត់ឆ្លក់អត់អីទេតាប់ឡូបាទនៅថ្មីបាទខាងក្នុងប្រភេទបងប្អូនបាទត្រង់ពូកអីអត់មានលហែកអត់មានអីទេបាទលេខកូដអីបាទនៅបងប្អូនណាបាទចាំបងប្អូនមើលបាតក្រោមបងប្អូនណាបាទផ្នែកបាតក្រោមបងប្អូនខ្ចីញ៉ាញ់តែម្ដងបងប្អូនណាអត់មានពុកអត់មានច្រេះអីទេបាទជាមួយទ្វារខាងក្រោយបងប្អូនណាផ្នែកខាងក្រោយបាទមានបុកអត់មានប៉ះអីទេបាទនៅស្អាតនៅសំណុំបាទបាទពីកាប់បាទពីអាប់បងប្អូនណាបាទត្រង់ខ្លីបងប្អូនបាទអញ្ចឹងមើលសម្ភុកកង់បងប្អូនបាទកាឡានៅជ្រៅយ៉ាងសេមបាទតិចសាក់ស៊ីអីអត់ពុកអត់ច្រេះអីទេបាទតិចត្រង់អត់មានច្រេះអត់មានអីទេបាទបាទជាមួយនឹងផ្នែកខាងក្រោយបងប្អូនផ្នែកខាងក្រោយបាទស្ទប់ក្រោយបាទមានបិទ inox មួយជុំតែម្ដងបងប្អូន4បាទនេះសាំងប្រន់ធាបងប្អូនបាទអញ្ចឹងបងប្អូនមើលផ្នែកខាងក្រោយផ្នែកខាងក្រោយបងប្អូនណាបាទប៉ុងអីនៅស្អាតបងប្អូនណាអត់ចេះអត់អីទេតែត្រង់បាទក្លៀតបាទអត់មានប៉ះអត់មានអីទេបាទនៅសំណុំស្អាតតែម្ដងបងប្អូនបាទក្លបក្លៀតបាទចំហៀងខាងស្ដាំបងប្អូនណាបាទបុកកង់យ៉ាងបាទកាឡានៅជ្រៅបងប្អូនណាបាទសាច់សាក់ស៊ីអីបាទអត់ពុកអត់ចេះអីទេបាទជាប់ទ្វារខាងស្ដាំបងប្អូនណាបាទស្អាតមែនតើបងប្អូនណាបាទតម្លៃធូរទេបងប្អូនណាប្រភេទប៉ុង2បងប្អូនពេកអាប់តម្លៃតែ8ជាងទេបងប្អូនណាបាទយមកបងប្អូនបាទតាប់ឡូមញ៉េអីលេងហើយរួចជាស្រេចបងប្អូនបាទភេទប៉ុង2បងប្អូនណាប៉ុង2បាទចាំបងប្អូនមើលផ្នែកម្លុកម៉ាស៊ីនបងប្អូនណាបាទផ្នែកម្លុកម៉ាស៊ីនបាទជាមួយនឹងផ្នែកម្លុកម៉ាស៊ីនបងប្អូនបាទផ្នែកខាងមុខបងប្អូនណាបាទចង្កៀងបាទចោះគុជបាទមានបិទ inox បាទបាណា inox បាទនៅថ្មីទៅម្ដងបងប្អូនបាទចង្កៀងចោះគុជរួចបាទពិលកាងអីមួយ set តែម្ដងផ្លាក់លេខ 2D ភ្នំពេញ 2D ខេត្តកណ្ដាលបងប្អូនណា6612បាទមើលម៉ាស៊ីនបងប្អូនបាទម៉ាស៊ីនអត់មានប្រវត្តិឬរូប
ប្រវត្តិកាយវះកាយទេបងប្អូនកលកលៀតនៅស្អាតបាទអគុយថ្មីបាទដុំអាប់អេសអីនៅដំណើរការទាំងអស់បងប្អូនណាបាទម៉ាស៊ីនអីណាអត់មានឆ្លក់ពណ៌អត់មានអីទេបាទជាមួយដំបូលលើបាទបាទអញ្ចឹងមុននឹងបញ្ចប់បាទសូមបងប្អូនជួយចុច like ជួយ subscribe សញ្ញារូបកណ្ដឹងបាទដើម្បីទទួលបានវីដេអូថ្មីថ្មីតទៅទៀតបងប្អូនណាបាទឬក៏ជួយ follow page share comment បងប្អូនណាបាទសូមអរគុណនិងជម្រាបលាបងប្អូនបាទ